ថ្ងៃហ្នឹងគូនុយចង់ណែនាំពុកម៉ែបងប្អូនឲ្យស្គាល់ជាមួយនឹងកាយអៀកបិទបាតជើង KQ បងប្អូនខ្លះថាអុយបិទបាតជើងសោះជួយអីបានអត់ទេបងប្អូនណាជួយបានច្រើនណាស់សម្រាប់ពុកម៉ែបងប្អូនដែលមានអាការៈឈឺចុករោយស្មាចកេះឆ្អឹងខ្នងស្ពឹកស្ពុនពេញមកទូខ្លួនលហិតលហៃធីងធងអាសាកុកខ្យល់បិទហើយធ្វើឲ្យគេងលក់ស្រួលអត់យល់សក់ច្រើនព្រឹកឡើងអារម្មណ៍ស្រស់ថ្លាមួយវិញទៀតដែលសំខាន់នោះគឺបើជាតិខ្លាញ់ជាតិអាស៊ីតជាតិពុលចេញពីទូខ្លួនយើងហើយការបិទហ្នឹងមិនមែនចេះតែបិទទេបងប្អូនគឺយើងបិទមុនពេលចូលគេងសម្អាតបាតជើងយើងឲ្យស្អាតហើយការបិទគឺអត់ពិបាកទេខ្ញុំប្រាប់បងប្អូនពីរបៀបបិទបងប្អូនណា ក្នុងមួយកញ្ចប់វានេះបងប្អូនមួយកញ្ចប់វានេះគឺមានយើងអាចបិទបានទាំងសងខាងបានបាទជើងទាំងសងខាងបាទយើងហែកវាមកហើយដូចខ្ញុំចឹងមកបាទនេះបងប្អូននេះចឹងយើងធ្វើការបកវាបងប្អូននេះបកយើងមកបកចឹងមកបាទតបមកយើងធ្វើការបិទមកបើមានប្តីមានប្រពន្ធមានសង្សារឬក៏កូនមានចៅឲ្យគាត់បិទឲ្យបើថាគ្មានទេបិទខ្លួនឯងកុំខ្វល់ពេកមកដាក់បងប្អូនណាតាំងបាតជើងយើងចឹងមកបាទតបមកធ្វើការរីកវាមកបងប្អូនបាទរីកវាមក មើលមានបាក់អីចាំបាច់ក៏មានសង្សារបន្តិចមីឆាឲ្យស៊ីបានទេបងប្អូនបាទហ្នឹងហើយវាអាចចងងាប់អីនេះហើយមកទៀតមកខាងទៀតដូចគ្នាបងប្អូននេះតើចំបាទជើងយើងយើងមកហើយរីកវាបងប្អូនរីកវាដើម្បីឲ្យវាវាវាកាប់ល្អបាទនៅពេលដែលបិទហើយបងប្អូនហើយគឺថាក្តៅងុំនៅនឹងហើយបងប្អូនចាំទស្សនាវីដេអូកន្ទុយក្រោយនៅពេលដែលខ្ញុំក្រោកពីគេខ្ញុំថតឲ្យបងប្អូនមើលទីថាតើមានអ្វីកើតឡើងនៅនឹងបាតជើងយើងនឹងណាបងប្អូនមានមានអ្វីកើតឡើងនៅបាតជើងកុំភ្លេចតាមដានទស្សនាវីដេអូកន្ទុយក្រោយអញ្ចឹងខ្ញុំសូមគេងមុនហើយបងប្អូនណាបាទចាំក្រោកឡើងចាំខ្ញុំអឺថតវីដេអូអាកន្ទុយអឺនេះអាអាពេលបកបងប្អូនបាទអញ្ចឹងគូតណាយបងប្អូនអរគ្នា ឡើយពីក្រោយពីគេញ៉ាំយើងធ្វើការបកវាបងប្អូនណាចាំមើលតាមមានស្អីវានេះបងប្អូនបងប្អូនហើយនេះគឺនៅឡើងខ្មៅនៅក្នុងហ្នឹងទៅបងប្អូនវាបើកមកបងប្អូនបាទមកខាងទៀតយ៉ាអឺបងប្អូននេះនឹងបានថាបើកមកទាំងអស់តែម្ដងបងប្អូនហ្នឹងហើយស្អីខ្លះ